بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ hadith ទី 227 តទៅទៀតនៅក្នុងជំពូកនេះក្នុង kitab Riyad al-Salihin. عن جرير بن عبد الله رضي الله عنه قال قال رسول الله صلى الله عليه وسلم من لا يرحم الناس لا يرحمه الله. رواه البخاري ومسلم. យើងមើលអត្ថន័យក្នុង حديث នេះដែលនប៊ី صلى الله عليه وسلم បានបញ្ជាក់ប្រាប់អំពី جرير بن عبد الله رضي الله عنه បានពោលថានប៊ី صلى الله عليه وسلم មានប្រសាសន៍ថា من لا يرحم الناس បុគ្គលណាដែលមិនមានក្តីមេត្តាចំពោះអ្នកដទៃទេ ប្រកាសសង្គ្រាមនឹងអ្នកឥស្លាម ប្រកាសសង្គ្រាមនឹងឥស្លាមអញ្ចឹងយើងមិនអាចអាណិតអាសូរចំពោះអ្នកនឹងបានទេ الله سبحانه وتعالى បានប្រាប់នៅក្នុងអល់កុរអាន يا أيها النبي جاهد الكفار والمنافقين واغلظ عليهم ومأواهم جهنم وبئس المصير. មានន័យថា يا أيها النبي អោនប៊ី جاهد الكفار ចូលអ្នកតស៊ូប្រឆាំងនឹងអ្នកគ្មានជំនឿចោះ والمنافقين និងអ្នក الله سبحانه وتعالى បង្កប់ប្រើឲ្យនប៊ី صلى الله عليه وسلم ធ្វើការតស៊ូប្រឆាំងនឹងពួកគ្មានជំនឿហើយនឹងពួកមុណាហ្វិកីនឲ្យនប៊ី صلى الله عليه وسلم ជីហាត ពួកទាំងអស់ហ្នឹង وَغْلُظَ عَلَيْهِمْ ហើយធ្វើឲ្យតឹងរឹងបំផុតចំពោះពួកអស់ហ្នឹង وَمَأْوَاهُمْ جَهَنَّمْ ហើយកន្លែងរបស់ពួកគេទាំងអស់គ្នានោះគឺនរក អ្នកដែលមិនមានជំនឿទៅចំពោះអល់ឡោះ سبحانه وتعالى ទេជាអ្នកកាហ្វៀរ الله سبحانه وتعالى បានបង្កប់ប្រើនប៊ីមូហាម៉ាត់ صلى الله عليه وسلم ឲ្យធ្វើតឹងរឹងបំផុតចំពោះអ្នកកាហ្វៀរមានន័យថាអ្នកកាហ្វៀរដែលប្រឆាំងនឹងឥស្លាមអ្នកកាហ្វៀរដែលប្រកាសសង្គ្រាមជាមួយនឹងឥស្លាមហើយកន្លែងនេះបង្ហាញអំពីសិហ្វាតមួយរបស់អល់ឡោះ យើងចេះស្រឡាញ់គ្រួសាររបស់យើងចេះអាណិតអាសូរអ្នកដទៃមិនដូចអល់ឡោះ سبحانه وتعالى អាណិតអាសូរឬក៏ស្រឡាញ់នោះទេស៊ីហ្វាតរ៉ហ្មាស់ដូចគ្នាប៉ុន្តែគឺខុសគ្នាណាមិនអាចដូចបានទេអល់ឡោះ سبحانه وتعالى ស៊ីហ្វាតរបស់គាត់អាណិតស្រឡាញ់របស់គាត់គឺស័ក្តិសមទៅចំពោះគាត់នៅក្នុង hadith មួយបង្ហាញថា الله سبحانه وتعالى មានក្តីមេត្តាចំនួន 100 إن لله مئة رحمة នប៊ីប្រាប់ إن لله مئة رحمة أنزل في الأرض رحمة واحدة بين الجن والإنس والبهائم والهوام فبها يتعاطفون وبها يتراحمون وبها تعطش الوحش على ولدها وآخر الله 99 رحمة يرحم بها عباده يوم القيامة. នេះបង្ហាញថា الله سبحانه وتعالى មាន رحمة រហូតដល់ 100 100 رحمة. جعل الله الرحمة 100 جزء. នៅក្នុង حديث ផ្សេងប្រាប់ جعل الله الرحمة 100 جزء. الله تعالى បានធ្វើឲ្យ رحمة របស់ទ្រង់នោះ 100 ផ្នែក. أنزل في الأرض رحمة واحدة. الله تعالى بانتم لي الرحمة رباترون ملو الدنيا ني جمون تاي موي بنايك بنو أنزل في الأرض رحمة واحدة بين الجن والإنس والبهائم والهوام មួយផ្នែកនេះគឺ وبها تعطش الوحش على والدها ដោយសារតែ ពួក 99 ផ្សេងទៀតព្រោះមាន 100 អល់ឡោះ តាអាឡា បញ្ចុះមក ឌុនយ៉ា នេះ តែ មួយ ប៉ុណ្ណោះ អញ្ចឹង យើង ចេះ ស្រឡាញ់គ្នា យើង ចេះ អាណិតអាសូរគ្នា សត្វ ពាហនៈ សត្វ ស្លាប់ មក ផ្សេងៗ ចេះ អាណិតអាសូរគ្នា ដោយសារ តែ ទទួល បាន រ៉ហ្មាត់ តែ មួយ គត់ ណា ស្រោចស្រព ទូ ទាំង មក ខ្លួន ទាំង អស់ តែ អល់ឡោះ តាអាឡា បន្សល់ ទុក អ្នក រ៉ហ្មាត់ ចំនួន 99 ផ្សេង ទៀត នោះ وآخر الله 99 رحمة يرحم بها عباده يوم القيامة الله تعالى នឹងអាណិតស្រឡាញ់ខ្ញុំរបស់ទ្រង់ដែលជាអ្នកមុអ៊មីនចំពោះទ្រង់នោះនៅថ្ងៃកិយាម៉ាត់ពេលចូលស្វរ្ករបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះហើយអញ្ចឹងរ៉ហ្មាត់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនដូចនឹង رحمت របស់មខ្លុកទេយើងចេះស្រឡាញ់គ្នាយើងចេះអាណិតអាសូរគ្នាចេះស្រឡាញ់គ្រួសាររបស់យើងមិនដូចនឹងរ៉ហ្មាត់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានោះទេវាខុសគ្នា มันโดยអ្វីៗទាំងអស់អញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាពេលណាដែលយើងមានក្តីមេត្តាចំពោះអ្នកដទៃណាចំពោះអ្នកនេះចំពោះអ្នកនោះយើងអាណិតអាសូរគេអល់ឡោះស៊ុបហានាហ៊ូវតាអាឡានឹងអាណិតអាសូរមិនចំពោះយើងវិញមិនត្រឹមតែមនុស្សទេសូម្បីតែសត្វពាហនៈក៏ដោយសត្វតូចៗក៏ដោយប្រសិនណាបើយើងមានក្តីមេត្តាយើងអាណិតអាសូរយើងចេះអាណិតណាយើងផ្ដល់ចំណីអាហារឲ្យយើងបាន ទទួល رحمت ពី Allah Subhanahu wa Ta'ala ដែរដោយសារតែយើងចេះស្រឡាញ់ចេះអាណិតអាសូរមកខ្លួនក៏ចេះអាណិតអាសូរអ្នកដទៃចេះអាណិតសត្វពាហនៈ Allah Ta'ala នឹងអាណិតស្រឡាញ់មកចំពោះយើងវិញ